ជំរាបសួរបងប្អូនទាំងអស់គ្នាមកញ៉ាំសម្លកកូអឺបងប្អូនសម្លកកូមកមុខនេះថ្ងៃនេះពិសេសបន្តិចហើយបងប្អូនដោយសារយើងទិញបានប្រមាត់ដីហ៎បងប្អូនបងប្អូនស្គាល់ទេប្រមាត់ដីហ៎អឺរសជាតិវាល្វីងល្វីងតែអត់ល្វីងខ្លាំងទេណាហើយថ្ងៃនេះទិញបានត្រីអណ្ដែងមានសាច់ជ្រូកហើយប្រហនិយាយថាប្រហិត ស្លឹកបាសដែលដាំខ្លួនឯងអញ្ចឹងណាហើយនេះគ្រឿងក្រៅវាបងប្អូនហើយនេះមានល្ហុងមានសណ្តែកគួរមានល្ពៅមានត្រប់និយាយទៅច្រើនមុខហើយនេះប្រហុកនេះគឺប្រហុកខ្លួនឯងណាធ្វើខ្លួនឯងណាបងប្អូនអញ្ចឹងខ្ញុំយកមកច្រាមរៀបចំគ្រឿងក្រៅយើងអញ្ចឹងណាហើយគ្រាន់ថាថ្ងៃនេះទិញបានប្រមាត់ដីប្រមាត់ដីនេះកម្រជួបបងប្អូនអើយនិយាយទៅហើយនេះយើងចាប់ផ្ដើមរៀបចំហាន់សាច់គ្រឿងក្រៅរបស់យើងកកថ្ងៃនេះខ្ញុំមានពីរផ្នែកសាច់របស់ខ្ញុំខ្ញុំមានសាច់ជ្រូកអញនិយាយថាសាច់លាយថាសាច់បីជាន់ចុះលាយសាច់សុទ្ធនឹងបន្តិចហើយត្រីដែងត្រីដែងហ្នឹងយើងមានពីរយើងយកមកស្លអញ្ចឹងណាបងប្អូនដោយសារថ្ងៃនេះញ៉ាំតែពីរអ្នកប្តីប្រពន្ធទេស្លនេះនោះដោយសារកូនកូនគេអត់ចូលចិត្តដែរដោយសារមានប្រមាត់ដីរៀងល្វីងតែបើកូនស្រីបងខ្ញុំគាត់អាចញ៉ាំបានខ្លះខ្លះតែកូនប្អូនអត់ទេហើយវិធីធ្វើបងប្អូននេះដូចដឹងអញ្ចឹងខ្ញុំកកថ្ងៃនេះខ្ញុំកកបែបលក្ខណៈកកគ្រឿងមិនតែខ្ញុំអត់ដាក់ខ្ទិះដូងទេបងប្អូនដោយសារតែបើយើងដាក់ប្រមាត់ដីយើងដាក់ខ្ទិះដូងទៀតវារៀងអញនិយាយបានថាវាអត់ដូចអត់សូវចាប់ជាតិខ្ញុំធ្លាប់ស្លដែរតែដាក់ខ្ទិះដូងទៅវាអត់សូវឆ្ងាញ់ដូចយើងអត់ដាក់ចេះទេហើយមួយមុខនេះបងប្អូនអើយនិយាយទៅញិចទៅហល់ហល់បន្លែគ្រប់មុខហើយគ្រឿងក្រៅរបស់យើងនឹងដាក់ដូចត្រូវទៅវាជាតិមែនតើបងប្អូនហើយរបៀបធ្វើចំពងខ្ទឹមដាក់ដាក់ទៀតបញ្ចូលសលេងចប់រហូតបងប្អូនខ្ញុំដាក់បំពងខ្ទឹមអញ្ចឹងទៅដាក់ប្រហុកដាក់ស្លឹកក្រូចម្ដេងគ្រឿងក្រៅបុករបស់យើងអញ្ចឹងណានឹងហើយយើងយកមកម្លេចជាមួយនឹងប្រេងអូលីវយើងឲ្យឈ្ងុយចាប់ជាតិគ្នាអញ្ចឹងណាបងប្អូនដាក់ស្ករដាក់ប៊ីចេងទឹកត្រីបន្តិចលួចអំបិលបន្តិចបងប្អូនហ្នឹងហើយហើយប្រហុកកុំភ្លេចតួអង្គសំខាន់ណាដាក់ទៅគឺឈ្ងុយពេញផ្ទះបងប្អូនអើយនេះដូចរូបចឹងគឺដាក់ឲ្យឈ្ងុយចឹងទៅបើថាខ្ញុំដាក់សាច់ជ្រូកចូលសាច់ជ្រូកខ្ញុំអត់ច្រាមខ្លាំងទេខ្ញុំហាន់វាមានជាច្វាមួយខ្លះហើយច្រាមហើយនឹងហាន់ច្រាមសាច់បីជាន់នឹងបន្តិចដាក់ថែមទៀតចឹងណាដើម្បីកុំឲ្យវាញញច្រាមទាំងអស់ពេកវាបែកចឹងណាហ្នឹងហើយយើងកូរមួយគ្រឿងក្រៅយើងចឹងណាបងប្អូនបន្ទាប់ហើយទៅវាចេញជារូបរាងឈ្ងុយបែបនេះយើងចាប់ផ្ដើមដាក់ត្រីដែកយើងចូលត្រីដែកយើងថ្ងៃនេះពី2ក្បាលពីរត្រីនិយាយពីរក្បាលពីរត្រីបងប្អូនដាក់ចូលហើយយើងកូរវាអញ្ចឹងមកកូរវាអញ្ចឹងកូរវិតកូរវិតអញ្ចឹងមកកូរវិតកូរវិតធម្មតាបានហើយបងប្អូនកុំកូរពេកខ្លាច់បែកអញ្ចឹងយើងផ្ងំវាឲ្យចូលជាតិជាមួយនឹងគ្រឿងក្រៅរបស់យើងទៅយើងក៏ចាប់ផ្ដើមដាក់សណ្ដែកដាក់សណ្ដែកយើងក៏ចាប់ផ្ដើមដាក់ល្ពៅបងប្អូនដាក់ល្ពៅដាក់អីគឺបន្លែណាដែលរៀងងាស់រៀងយូរអញ្ចឹងណាយើងងាស់មួយសាច់បន្ទាប់ហើយចាំយើងដាក់អង្ករលីងណាបងប្អូនដាក់អង្ករលីងហើយបានយើងធ្វើការដាក់បន្លែចុងក្រោយហើយនេះខ្ញុំកំពុងតែផ្សំគ្រឿងថែមអញ្ចឹងណាបងប្អូនវាមានអារម្មណ៍ថាវារៀងស្ទើអញ្ចឹងខ្ញុំថែមបន្តិចបន្តិចទៀតអញ្ចឹងណាហើយស្លមុខនេះខ្ញុំលួចស្ករតែបន្តិចទេបងប្អូនស្លប្រហុកយើងកុំដាក់ស្ករច្រើនពេកណាបងប្អូនដាក់ស្ករច្រើនពេកវាអាចឆ្អាបអញ្ចឹងនេះខ្ញុំក៏ចាប់ផ្ដើមដាក់បន្លែប្លុករបស់យើងចូលគឺខ្ញុំមានដាក់ខ្នុរត្រប់ល្ពៅហើយដាក់ងាស់ជាមួយសាច់អញ្ចឹងណាដោយសារល្ពៅអីយើងងាស់រៀងយូរដែរហើយខ្នុរអីហ្នឹងក៏វារៀងយូរដែរអញ្ចឹងណាបងប្អូនអញ្ចឹងយើងដាក់គោមុនទៅហើយអាបន្លែផ្សេងផ្សេងទៀតដែលវាឆាប់រលួយចាំយើងដាក់តាមក្រោយអញ្ចឹងណាហើយពេលដែលយើងដាក់បន្លែហ្នឹងហើយបងប្អូនអើយនិយាយពីឈ្ងុយឡើងពេញផ្ទះហ្មងបងប្អូនហើយនិយាយដាក់ផ្ងំចោលអញ្ចឹងកូនក៏ចេញពីសាលាមកឆ្លៀតទទួលកូនពីសាលាបន្តិចទៅឡានមកដល់មុខផ្ទះបងប្អូនបន្ទាប់ហើយផ្ងំវាចោលមកវិញបន្លែរបស់យើងហ្នឹងក៏វាចិត្តឆ្អិនដែរអញ្ចឹងណាចិត្តឆ្អិនយើងក៏ចាប់ផ្ដើមរៀបចំបន្លែប្លុករបស់យើងដាក់បន្តទៀតអញ្ចឹងណាហើយចាក់ទឹកចូលចឹងទៅហើយនេះខ្ញុំបញ្ចូលសលេងមុនរូបភាពតិចហើយបងប្អូនអើយបញ្ញាប់និយាយលេងឯងនេះយើងចាប់ផ្ដើមផ្ងំវាអញ្ចឹងណាបងប្អូនយើងចាប់ផ្ដើមផ្ងំវាឥឡូវស្លយើងចាប់ផ្ដើមឆ្អិនបន្លែបដើបដើហើយបងប្អូនអើយនឹងយើងចាប់ផ្ដើមកូរវាអីអញ្ចឹងទៅដាក់អង្ករលីងចូលទៅហើយយើងដាក់ ល្ហុងជាមួយនឹងសណ្តែកគួរនេះយើងដាក់វាឲ្យអស់ទៅបន្ទាប់ហើយយើងកូរទុកវាឲ្យរៀងសពបន្លែតិចទៅយ៉ាងយើងដាក់បន្លែពួកបៃតងបន្លែបៃតងខ្ញុំថ្ងៃហ្នឹងមានស្លឹក3ប្រភេទចឹងណាមានជាពិសេសតួអង្គសំខាន់គឺស្លឹកអីគេបងប្អូនស្លឹកប្រមាត់ដីហ្នឹងហើយត្រួយវាហ្នឹងយើងបេះឲ្យស្អាតទៅហើយយើងដាក់វាចូលបងប្អូនមួយមុខនេះគឺឆ្ងាញ់មែនតើហ្មងបងប្អូនស្លខ្មែរយើងនិយាយទៅខ្ញុំអាចនិយាយបានថាស្លខ្មែរយើងមួយមុខមួយមុខចេញមកគឺជាតិហើយជីវជាតិមែនតើមើលបន្លែប្លុកយើងដាក់បានបៃតងច្រើនមកណាបងប្អូនហើយបន្លែយើងមិនដាក់បានតែប៉ុណ្្នឹងណាបងប្អូនយើងអាចដាក់បន្លែផ្សេងផ្សេងទៀតបានទៀតគឺស្លកកូរមុខនេះអត់រើសបន្លែទេយើងអាចដាក់បានគ្រប់មុខគេអាចនិយាយបានថាស្លនេះបើយើងស្ដាប់និយាយពីប្រវត្តិដើមគឺស្លជុំញាតស្លជុំញាតនេះមានន័យថាម៉េចមានន័យថាយើងដាក់បានគ្រប់មុខយើងស្ដាប់ដាក់បានគ្រប់មុខចឹងណាហើយនេះយើងចាប់ផ្ដើមកូរវាទៅផ្ងំវាបន្លែបៃតងនេះយើងដាក់បានល្មមបានមកពុះល្មមបានទេបងប្អូនយើងទុកយូរពេកខ្លាចវានេះហ៎បងប្អូនខ្លាចវាលួយពេកអត់ឆ្ងាញ់ទេអញ្ចឹងម្ហូបយើងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតណាបងប្អូនអរគុណច្រើនជម្រាបលាជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីមានបានអរគុណច្រើន។